Ya Allah. Biar blok gak mau. Kalau biar blok gak mau, kau terlalu cuek. Kalau bawa pohon jauh kau tak kium. Mian sama tepir, mian lah tepir, mian mendek seka, mian otam ketek. Bumrah tan tiak bawa bawa berjuang, sopoh tamli, sopoh tamli. Hai lay boy dah jom biar ni, mungkin sama tak cuek neng. Kau pergi ke jen, lo tak ada yang timur ni. Boleh? Jangan pemain bom nak capan letop. Jom dia ho. Alang sampai bom ni ni kau capan letop. Pandai, mereka kena sepat pokok. Jangan tan kongkong. Semat kepiak. Tramtray, ada kempen piakan. Alang, mau tam lay jen say. Hai yang neng cak lo cerah mau, lo tam lay jen dah. Boleh pokok? បានលើសលក្ខណៈឃើញលើពីមួយលេខបានន័យថាចាត់ទុកជាមុខខែ
គេតងឿតាណាបើចូលសម្លឹងមើលទីរឿងដល់ពីក្រោយពីគាត់មានប្រសាហើយទោះរែកនឹងតាមតែបងប្អូនសុចិត្តយកតមកលេងនេះបងប្អូនលេងសុំសុំគ្រប់ជើងបែកជើងលំដាប់ដៃរៀងទី1ដល់បែកឡើងមកខុសស្នារយៈពេល2នាទីឬ3នាទីតាមអ្វីដែលលោកបើកគឺបាទសុំជឿដៃអស់បាទបាទជាប្រធានលោកខ្ញុំគ្រប់បងប្អូនទាំងអស់ដែលបានមកចូលរួមនៅទីនេះបាទជាគ្រប់អាយុដងគ្រប់ជាន់ថ្នាក់បាទខ្ញុំសាំងដំណាក់លេខ1បាទឈ្មោះទីណាមកជួយខ្ញុំច្រើនហើយឥឡូវបានប្រើលេខ1បាទហើយខ្ញុំចង់ជម្រាបបងប្អូនទាំងអស់ជួបមិនជួបបងប្អូនខ្ញុំបបាយគ្នាបាទនៅរួមគ្នាទៅមុខទៀតខ្ញុំបាយបាក់គ្នាបាទបងប្អូនគ្នាទីរីវិញឆ្ងាយមានតែពេលប៉ុណ្ណឹងបងប្អូនកុំលឹងឲ្យចាំបាទអ្នកណាមួយដែលបងប្អូនចិត្តស្រឡាញ់បាទបងខ្ញុំលេខ1ទៅបាទបាទអរគុណបាទខ្ញុំសូមអរគុណចូលមកវិញចាសូមគោរពអរក្រុមប្រសាខេត្តនិងស្រុកអតិថិជនសូមគោរពទឹកម៉ែវិញទាំងអស់ទទួលគោរពមានខ្ញុំមកតបវេកអបិតៈតំណាងកម្មកររួមចក្រសាននៅចក្រលើបន្តមកខ្ញុំប្រាប់បានបម្រើការងាររដ្ឋាភិបាលកម្ពុជាមួយទៀតគឺដល់ពេលនេះបច្ចុប្បន្នខ្ញុំរស់នៅភូមិតបួរភូមិកំពង់ប្រាំងស្រុករាំងខេត្តវែងមានខ្ញុំថាជាជាស្ត្រីខុមថាជាជាស្ត្រីខុមចង់ជួយដល់ចាស់ជរានិងទៅមកកម្ពីនិងស្ត្រីដែលមានដីពុកចាសូមបាទឆ្លាតឲ្យគ្នាខ្ញុំសម្រាប់ថាលេខ2ចាសូមអរគុណបាទខ្ញុំបណ្ដឹងពីនិយាយទេគាត់មកប្រាប់ថាលេខណាខ្ញុំបាទជាឆេនជាប្រធានបាក់ខុមណាប្រគល់ទៀតខែដូចនេះទៅអញ្ជើញបងប្អូនណាដល់បើស្រឡាញ់ខ្ញុំបាទជាឆេនតាក់ថាលេខ5ទៅអញ្ជើញគុសលេខ5ណាឲ្យយើងជុំដើម្បីទទួលរួមនៅបញ្ហាខុមណាគ្រប់បែបយ៉ាងទាំងអស់ហើយខ្ញុំបាទបើខ្ញុំនឹងជួបច្រើនណាជាមិនខុមខ្ញុំនឹងធ្វើពីដើមខុមដល់ចុងខុមមិនមែនតាមអាភូមិទេខុមទាំងមូលណាមាន6ខុមណាខ្ញុំនឹងអនុវត្តណាគ្រប់បែបយ៉ាងខ្ញុំមិនមែនធ្វើឃើញមួយជ្រុងទេណាពីដើមភូមិពីដើមខុមដល់ចុងខុមអបអរឡើងខ្ញុំសូមអញ្ជើញបោះឆ្នោតឲ្យខ្ញុំទៅជាទី5សម្រាប់ឈ្មោះជើងជើងទឹកអរគុណបងប្រុសបងស្រីលោកយាយតានៅនេះប្រាប់ខ្ញុំហើយឈ្មោះនៅក្នុងឃុំកំពង់ប្រាំងខេត្តព្រៃវែងបាទខ្ញុំហើយតាមភូមិណាបងប្អូនណាខ្ញុំមកថៃលេខកូនលេខភូមិខ្ញុំនេះខ្ញុំហើយតាមភូមិបានហើយអើឈ្មោះភូមិជាស្បៃខ្ញុំមកលេខមកបងប្អូនខ្ញុំមកទៅខ្ញុំខ្ញុំខ្ញុំជាស្បៃណាទៅខ្ញុំទៅខ្ញុំគ្នាបាទទៅខ្ញុំគ្នាទេបាទបាទខ្ញុំទៅមកជាស្បៃជំនឿកោជំនឿកោជួយមកខាងនេះI'm not afraid to die.
លោកញឹមញៀនញឹមញៀនថ្ងៃ3លោកសំសំអុនលោកសំដាកាន់ហេងអនុលោកណាប់លេខ5លោកហាក់នេះលេខ11ពីថាអោយមកអរលេខ7